អើឡាលោកប៉ៃអីមកជួបបងថ្ងៃនេះចុកខ្ជិលឬបងទៀតហើយមែនទេលោកបងខ្ញុំមកនេះខ្ញុំមានរឿងសំខាន់មួយចង់ប្រាប់លោកបងថាគម្រោងដីទាំងផ្លូវហៅមួយអេឡូនេះកំពុងមានសន្ទុះក្នុងការអភិវឌ្ឍខ្លាំងណាស់លោកបងគួរតែពិចារណាតិចតុកមួយលោពីលោចំណេញទៅថ្ងៃមុខតើលោកបងយល់យ៉ាងណាដែរខ្ញុំស្គាល់គម្រោងដីលោមួយរបស់ក្រុមហ៊ុន Angkor Land and Home KH Real Estate គេមានលក្ខណៈបោករំលោះនឹងការបញ្ចុះតម្លៃពិសេសតម្លៃធូរថ្លៃគ្មានការប្រាក់អោះអញ្ចឹងមែនទេបងអោះបងក៏លឺយូរមកហើយថាទីនោះពិតជាល្អបងកុំបង្អង់យូរឆាប់ប្រញាប់ខ្ញុំទៅឱកាសមិនមានច្រើនទេហាអីគេត្រូវមែនឱកាសមានយើងត្រូវតែឆាប់យកឲ្យបាននៅទីនោះពិតជាមានសក្តានុពលខ្លាំងឱកាសចំណេញក៏មានច្រើនសម្រាប់លោកបងដែរអឺបងអរគុណប្អូនហើយចោះអាស័យដ្ឋាននឹងបដប់ណាដែរងាយស្រួលរកទេបងមែនហោះរងចាក់អង្គរ Golden Rise តែ200ម៉ែត្រតែប៉ុណ្ណោះអោះតែ200ម៉ែត្រទេពីផ្សារបដងទៅឧដុង្គមែនទេជីសេះតែប្រប្រយនឹងល្អហើយលោកបងអរគុណឯងហើយមិនអីទេលោកបងចៅលោកឯងទៅតាមពួកឯងហើយបើកក់300ពុកភ្លៀងទទួលបញ្ជាពុកសូមស្វាគមន៍មកកាន់គម្រោងនៃលោក Angkor Land and Home KH Real Estate គម្រោងយើងខ្ញុំមានទីតាំងនៅផ្លូវ51ចម្ងាយជា200ម៉ែត្រពីរោងចក្រអង្គរ Golden Drive ជាទីតាំងល្អតម្លៃសមរម្យលក្ខខណ្ឌងាយស្រួលជាមួយនឹងការបញ្ចុះតម្លៃពិសេសដល់ជូនប្លង់រឹងលោកអ្នកអាចបង់រំលោះត្រឹមតែ100ដុល្លារក្នុងមួយខែរយៈពេល20ខែដូច្នេះប្រសិនបើពុកម៉ែបងប្អូនអស់លោកស្រីអ្នកកញ្ញាមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់លេខ012 7575 55 015 306 345 097 687 12 12សូមអរគុណ